យើងចាប់អរំពីវិស័យមីនវិញម្ដងចាសសេដ្ឋកិច្ចជនបាទតាមការលើកឡើងពីអាយរ៉ាមបណ្ឌិតទេសរដ្ឋមន្ត្រីលីធុញអនុប្រធានទី1អាជ្ញាធរមីនកម្ពុជាបានថ្លែងថាបាទទោះបីជាកម្ពុជាជោគជ័យទៅលើការដោះស្រាយបញ្ហាគ្រាប់មីនបានច្រើនយ៉ាងណាក្តីក៏ប៉ុន្តែកម្ពុជានៅតែបន្តរងផលប៉ះពាល់ដោយសារតែគ្រាប់មីននិងសម្ដាល់ជាតិផ្ទុះដែលសារពីសម័យសង្គ្រាមនៅសេសសល់ដែលតម្រូវឲ្យមានការចូលរួមពីប្រទេសជាមិត្តក៏ដូចជាដៃគូអភិវឌ្ឍន៍ពាក់ព័ន្ធបន្តទៀតអាយរ៉ាមបណ្ឌិតលីធុញបានបញ្ជាក់បែបនេះក្នុងឱកាសអនុញ្ញាតឲ្យលោកខាសុនហេតនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មកាយសម្បទាភ្នំពេញលោក Mark Slot នាយកអង្គការ ICO និងលោក Connor លេខាស្ថានទូតអូស្ត្រាលីប្រចាំកម្ពុជាទទួលបន្ទុកកម្មវិធី Assist ចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារស្ដីពីការផ្ដល់សេវាកម្មនិងកិច្ចសង្គ្រោះជនរងគ្រោះដោយសារតែមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមនាវេលាថ្ងៃទី13ខែឧសភាឆ្នាំ2024នៅទីស្នាក់ការអាជ្ញាធរមីនកម្ពុជាអាយរ៉ាមទេសរដ្ឋមន្ត្រីបានបញ្ជាក់ថាក្របមីនដែលកប់ក្នុងដីរាប់សិបឆ្នាំមិនអស់សុពលភាពនោះទេគឺនៅតែអាចបង្កនៅគ្រោះថ្នាក់ដល់មនុស្សគ្រប់ពេលវេលាផលវិបាកនៃជនរងគ្រោះដោយសារតែក្របមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមនីមួយៗមិនត្រឹមតែប៉ះពាល់ដល់គ្រួសារប៉ុណ្ណោះទេប៉ុន្តែប៉ះពាល់ដល់សហគមន៍និងសង្គមជាតិទាំងមូលហើយកិច្ចការសង្គ្រោះជនរងគ្រោះគឺជាកិច្ចការងារមួយដែលចាំបាច់ផងដែរដែលទាំងអស់គ្នាត្រូវយកចិត្តទុកដាក់ខ្ពស់ទាំងជនដែលមានពិការភាពគ្រួសារនិងសហគមន៍ដើម្បីធានាថាជនរងគ្រោះទាំងអស់ទទួលបានសិទ្ធិនិងការគ្រប់គ្រងពេញលេញពីរាជរដ្ឋាភិបាលអាយរ៉ាមទេសរដ្ឋមន្ត្រីបានគូបញ្ជាក់ថាទោះបីជាកម្ពុជាទទួលបានជោគជ័យក្នុងការដោះស្រាយបញ្ហាគ្រាប់មីនបានច្រើនយ៉ាងណាក្តីក៏ប៉ុន្តែកម្ពុជានៅតែបន្តរងផលប៉ះពាល់ដោយសារតែគ្រាប់មីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមនៅសេសសល់ដែលតម្រូវឲ្យមានការចូលរួមចំណែកពីប្រទេសជាមិត្តនិងដៃគូអភិវឌ្ឍន៍ពាក់ព័ន្ធផ្សេងៗទៀត។